hai bertian bot dalam nang lược yok insyaallah cứ tiệt tong tới nang ca al-mubadarah ila taubah មានន័យថាការប្រញាប់ប្រញាល់ចូលយើងទាំងអស់គ្នាប្រញាប់ប្រញាល់នៅក្នុងការសូមអភ័យទោសសារភាពកំហុសទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡារាល់កំហុសឆ្គងដែលយើងបានប្រព្រឹត្តកន្លងមកដោយយើងដោយចេតនាឬក៏ដោយអចេតនាឬក៏ឌូសាដែលយើងដឹងឬក៏ឌូសាដែលយើងមិនបានដឹងដូច្នេះមានតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទេម្ចាស់ដែលដឹងដូច្នេះហើយបាននប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំតែងតែបង្រៀនឲ្យយើងទាំងអស់គ្នាឌូអាសូមអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាថាឲ្យយើងសូមឌូអាអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបោះឌូសារបស់យើងទាំងដែលឌូសាដែលយើងដឹងណានិងឌូសាដែលយើងមិនដឹងវ៉ាម៉ាអាឡានទូវ៉ាម៉ាអស្ររទូឌូសាដែលយើងធ្វើដែលជំហរហើយឌូសាដែលយើងធ្វើដោយលាក់លៀមដែលគេមិនដឹងទាំងអស់នេះគឺមានតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទេដែលដឹងដូច្នេះហើយសូមអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាម៉ាហ្វអំពូនឲ្យខ្ញុំផងនេះគឺជាអ្វីដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់បានបង្រៀនមកចំពោះយើងដូច្នេះការតើបាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺជាកាតព្វកិច្ចសំខាន់សម្រាប់យើងទាំងអស់គ្នាជាពិសេសអ្នកដែលមានការធ្វេសប្រហែសនៅក្នុងការបំពេញភារកិច្ចដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្គាប់ប្រើហើយចូលអ្នកទាំងអស់គ្នាក៏មានការអស់សង្ឃឹមចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាពិតប្រាកដណាស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅរងចាំទទួលការតៅបាត់និងសូមអភ័យទោសនឹងរងចាំការអភ័យទោសទៅចំពោះអ្នកទាំងអស់គ្នាអ្នកដែលតៅបាត់ហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានអំពាវនាវបានស្រែកហៅទៅចំពោះខ្ញុំរបស់គាត់ថាវទូប៊ូអ៊ីឡាឡោហ៊ីជាមីអានអាយូហាល់មុមីនូនឡាអលឡាគុមទុហ្វលីហ៊ូននៅក្នុងសូរ៉ាអ៊ាននូរអាយ៉ាត់ទី31អល់ឡោះបានស្រែកហៅអល់ឡោះបានប្រាប់ទៅចំពោះអ្នកមុមីនអ្នកដែលមានជំនឿទាំងអស់ថាណាអោបណ្ដាអ្នកមានជំនឿអ្នកសារភាពកំហុសទៅចំពោះអល់ឡោះទាំងអស់គ្នាចោះសង្ឃឹមថាឡាអលឡាគុមទុហ្វលីហ៊ូនសង្ឃឹមថាពួកអ្នកនឹងទទួលបានជោគជ័យនេះមានន័យថាការតៅបាត់របស់យើងនឹងទទួលបានជោគជ័យហើយយើងដឹងហើយថារ៉ាម៉ាឌនគឺជាសាលារៀនមួយគេថាជាសាលារៀនអប់រំមួយដើម្បីឲ្យយើងក្លាយជាបុគ្គលល្អបន្ទាប់ពីខែរ៉ាម៉ាឌនអញ្ចឹងបើយើងក៏លេខទៅមើលអ្នកដែលបានសារភាពនៅទោសកំហុសរបស់គេអ្នកដែលបានមានបំណងបដិញ្ញាចង់ក្លាយជាបុគ្គលល្អនោះមានន័យថាឱកាសសម្រាប់គេគឺខែរ៉ាម៉ាឌនហ្នឹងហើយណាអ្នកដែលបានរស់រៀនមានជីវិតបានមកជួបនៅក្នុងខែរ៉ាម៉ាឌនមួយទៀតនេះគឺភ័ព្វសំណាងធំណាស់ដូច្នេះហើយបានយើងសូមដុអាអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យយើងបានជួបនៅខែរ៉ាម៉ាឌនដើម្បីយើងបានធ្វើអាម៉ាល់ល្អហើយដើម្បីឲ្យយើងបានសារភាពនៅទូកំហុសរបស់យើងដូច្នេះហើយសូមបងប្អូនមានការប្រញាប់ប្រញាល់និងបដិញ្ញាហើយនឹងចោះឈ្មោះទាំងអស់គ្នាអ៊ីនសាអល់ឡោះនៅសាលារៀនមួយនេះណាសាលារៀនដែល free សាលារៀននេះគឺអត់មានអត់យកលុយទេសាលារ៉ាម៉ាឌននេះគឺចោះឈ្មោះ free ណាចោះឈ្មោះ free អត់មានគិតលុយគិតកាក់ទេបងប្អូនយើងត្រៀមលក្ខណៈដើម្បីចោះឈ្មោះទាំងអស់គ្នានៅក្នុងដើម្បីអប់រំខ្លួនរបស់យើងឲ្យក្លាយទៅជាបុគ្គលល្អមួយរូបណាមានបុគ្គលដែលកែទៅទោសកំហុសអ៊ីនសាអល់ឡោះដូច្នេះហើយយើងទាំងអស់គ្នាមានការប្រុងប្រយ័ត្នឬក៏ត្រៀមលក្ខណៈដើម្បីចោះឈ្មោះនៅក្នុងសាលារ៉ាម៉ាឌនសាលាដើម្បីអប់រំនៅក្នុងវគ្គខ្លីរយៈពេល1ខែដូច្នេះសង្ឃឹមថារយៈពេល1ខែនេះ1ខែរ៉ាម៉ាឌនខាងមុខនេះអ្នកដែលបានបដិញ្ញានឹងការកត់ឈ្មោះចោះឈ្មោះចូលរៀននឹងអ៊ីនសាអល់ឡោះបន្ទាប់ពីនោះយើងនឹងក្លាយទៅជាបុគ្គលល្អ
ហើយអ្នកដែលគេហៅបាន face ប្រហែសអ៊ីនធឺណិតខ្សោយសូមម៉ាហ្វដូច្នេះអ៊ីនសាអល់ឡោះគឺយើងត្រូវបញ្ញាទាំងអស់គ្នាអ៊ីនសាអល់ឡោះហើយយើងដឹងហើយថាការតោបាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺទ្វារតោបាត់មានន័យថាទ្វាររបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺនៅបើកជានិច្ចទន្ទឹងរងចាំការតោបាត់របស់ខ្ញុំគាត់របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដោយដែលមានអាយ៉ាត់អល់កុរអានដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រាប់ចំពោះខ្ញុំរបស់គាត់ថាيا عبادي قل يا عبادي الذين أسرفوا على أنفسهم لا تقنطوا من رحمة الله إن الله يغفر الذنوب جميعا អល់ឡោះបានប្រាប់ទៅចំពោះខ្ញុំរបស់គាត់ថាបណ្ដាខ្ញុំរបស់អញខ្ញុំរបស់យើង الذين أسرفوا ទៅចំពោះអ្នកដែលខ្ជិះខ្ជាយជ្រុលជ្រុះទៅចំពោះខ្លួនរបស់គេ على أنفسهم ដែលពួកគេបានសាងនៅទោសកំហុសជាច្រើនដូច្នេះلا تقنطوا من رحمة الله អល់ឡោះថាចូលពួកអ្នកកុំដាច់សង្ឃឹមអំពីធម៌មេត្តាប្រោះប្រណីរបស់អល់ឡោះស៊ុបហានាហ៊ូ لا تقنطوا من رحمة الله សូមពួកអ្នកកុំមានការដាច់សង្ឃឹមអំពីរ៉ាហ្មាត់អល់ឡោះស៊ុបហានាហ៊ូតាឡាអ៊ីនអល់ឡោះយ៉ាហ្ហ្វីរុឌូនូបជាមីអាជាការពិតណាស់អល់ឡោះម៉ាអាហ្វអំពូនណាទាំងអស់ណាមានន័យថាអល់ឡោះស៊ុបហានតាឡាម្ចាស់មហាអាណិតស្រឡាញ់មហាម៉ាអាហ្វអំពូនដូច្នេះអល់ឡោះស៊ុបហានាហ៊ូវតាឡាម្ចាស់ដែលរងចាំការតោបាត់របស់ពួកអ្នកនិងអល់ឡោះស៊ុបហានាហ៊ូវតាឡាម្ចាស់ដែលទទួលនៃតោបាត់របស់ខ្ញុំរបស់គាត់ដូច្នេះហើយយើងប្រញាប់ប្រញាល់ចុះណាយើងទាំងអស់គ្នានៅក្នុងការសូមអភ័យទោសឬក៏សារភាពនៅទោសកំហុសទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាជាពិសេសនៅក្នុងខែរ៉ាម៉ាឌាននៅក្នុងម៉ាឌ្រសារ៉ាម៉ាឌានសាលារ៉ាម៉ាឌានមួយនេះដែលនឹងចូលមកដល់ហើយមានហាឌីសជាច្រើននិងបណ្ដាអាយ៉ាត់ជាច្រើនដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជំរុញឲ្យយើងទាំងអស់គ្នាមានការតបទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដូចជាមានអាយ៉ាត់ផ្សេងមួយទៀតអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានហ្វីរម៉ានក្នុងសូរ៉ាតុអត្តហ្រីមអាយ៉ាត់ទី8ថាយ៉ាអ៊ីយូហាល់ឡាឌីណាអាម៉ានូទូប៊ូអ៊ីឡាឡោហ៊ីតៅបតាននស៊ូហាអាសារ៉បុគុមអៃយុកាហ្វីរអានគុមសយអាតិគុមវយុដខិលគុមជន្នាតិនតជ្រីមិនតហ្ទីហាល់អានហារមានន័យថាបណ្ដាអ្នកដែលមានជំនឿចូលពួកអ្នកសារភាពទោសកំហុសចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅក្នុងការសារភាពមួយដ៏ស្មោះសរមានតៅបាតានណាស៊ូហាតៅបាត់ដែលយើងបដិញ្ញាថាមិនវិលត្រឡប់ទៅសាងអំពើបាបកម្មនោះវិញសារជាថ្មីនោះទេណាឡាអាសារ៉ាប់គុំនៅពេលដែលអ្នកធ្វើដូច្នោះនោះសង្ឃឹមថាម្ចាស់របស់អ្នកម្ចាស់របស់ពួកអ្នកនឹងលុបបំបត្តិនៅទោសកំហុសទាំងឡាយរបស់ពួកអ្នកហើយទ្រង់នឹងបញ្ចូលពួកអ្នកទៅក្នុងឋានសួគ៌ដែលមានទន្លេហូរដែលមានទន្លេជាច្រើនហូរនៅពីក្រោមមានហូរនៅចន្លោះមានខិឡាលីហាយើងហៅថានៅខាងក្រោមស៊ូរហ្គារបស់អល់ឡោះស៊ុបហានាហ៊ូតាឡាដូច្នេះការនៅក្នុងការធ្វើតៅបាត់សារភាពទោសកំហុសទៅចំពោះអល់ឡោះស៊ុបហានាហ៊ូតាអាឡានោះគឺអល់ឡោះស៊ុបហានាហ៊ូតាឡាបានអំពាវនាវថាបណ្ដាអ្នកមានអ៊ីម៉ានចូលអ្នកទាំងអស់គ្នាតៅបាត់ណាសារភាពទៅចំពោះអល់ឡោះស៊ុបហានាហ៊ូតាឡាទោសកំហុសអញ្ចឹងមានន័យថាយើងទាំងអស់គ្នាសេចក្ដីអ៊ីម៉ាននេះគឺតែងតែមាននៅកំហុសឆ្គងជាច្រើនកំហុសឆ្គងច្រើនដែលយើងមិនអាចរៀបរាប់អស់បានទេដូច្នេះបាទអល់ឡោះស៊ុបហានាហ៊ូតាឡាហៅឲ្យយើងទាំងអស់គ្នាបណ្ដាអ្នកមានអ៊ីម៉ានទាំងអស់ហ្នឹងមិនថាអ្នកអាឡឹមមិនថាទួនមិនថាអ្នកណាក៏ដោយណាគឺខ្ញុំរបស់អល់ឡោះស៊ុបហានាហ៊ូតាឡាកូនចៅអាដាមនេះតែងតែមានកំហុសដូច្នេះហើយយើងសំខាន់ចាំបាច់ត្រូវយើងតៅបាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូតាឡាទាំងអស់គ្នាហើយដូចជានប៊ីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់បានប្រាប់ថាយ៉ាអាយុហានណាសបណ្ដាមនុស្សលោកទាំងឡាយទូប៊ូអ៊ីឡឡោះវ៉ាស្តាហ្វីរូ
فإني أتوب في اليوم 100 مرة ونو حديث مسلم អញ្ចឹងនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំថាអោមនុស្សលោកយ៉ាមនុស្សទាំងអស់ចូលអ្នកទាំងអស់គ្នាតោបាត់សារភាពទោសកំហុសចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយសូមអភ័យទោសចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដោយសូត្រអ៊ីស្តិហ្វារហើយនប៊ីថា فإني أتوب في اليوم ពិតប្រកបណាស់ខ្ញុំនប៊ីក៏ថាខ្ញុំគាត់ខ្លួនគាត់នេះគឺតោបាត់សារភាពកំហុសចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាក្នុងមួយថ្ងៃ100ដងយ៉ា100ដងអល់ឡោះអក្បរអញ្ចឹងបានជាមានសាហាបាត់មួយអ្នកទៀតគាត់ថាគាត់នៅអង្គុយជាមួយនឹងរ៉ាស៊ូលឡោះបើតាមគាត់រៀបគាត់លោបមើលមានថាគាត់សង្កេតមើលការតោបាត់របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក្នុងមួយមជ្ឈលីសរាល់ដែលគាត់អង្គុយជាមួយនឹងនប៊ីម្ដងគាត់ថារាប់ទៅអត់តិចជាង100ដងមានន័យថានប៊ីយើងអស្តាហ្វរុលឡោះអស្តាហ្វរុលឡោះអស្តាហ្វរុលឡោះណាយ៉ាអល់ឡោះម៉ាហ្វអំពូនឲ្យលិនផងយ៉ាអល់ឡោះសូមអភ័យទោសឲ្យលិនផងអាហ្នឹងគេហៅថាអ៊ីស្តិហ្វារសូមអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាលុបនៅទោសកំហុសរបស់ខ្ញុំផងនប៊ីថាគាត់សូមចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមួយថ្ងៃ100ដងចុះទម្រាំយើងយ៉ាទម្រាំយើងហើយយើងដឹងហើយថានប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺជាខ្ញុំអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជារ៉ាស៊ូលមួយរូបដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានម៉ាអាហ្វអំពូនរាល់ទិសាកន្លងរាល់ទិសាដែលពីមុនមកអត់ទៅហើយដឹងហើយថាក៏ប៉ុន្តែទន្ទឹមនឹងនោះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់តែងតែសូមអភ័យទោសទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាដូច្នេះហើយយើងទាំងអស់គ្នាជាខ្ញុំអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដែលមានទោសកំហុសច្រើនលើសលប់នោះយើងគួរតែតោបាត់នឹងសារភាពនៅទោសកំហុសទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យបានច្រើនជាងនេះទៅទៀតហើយហាឌីសផ្សេងមួយទៀតនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ឲ្យថាគុលូបានីអាដាមខត្តាវខៃរុខត្តាអ៊ីនអតតវ៉ាប៊ូនពិតប្រាកដណាស់រាល់មនុស្សទាំងអស់ហ្នឹងណាកូនចៅអាដាមទាំងអស់ហ្នឹងសុទ្ធតែមានកំហុសណាតយ៉ានីកំហុសមិនតិចទេច្រើនមែនតើដូច្នេះហើយនប៊ីថាវខៃរុខត្តាអ៊ីនអតតវ៉ាប៊ូនអ្នកដែលមានកំហុសអ្នកដែលល្អជាងគេក្នុងចំណោមអ្នកដែលមានទោសកំហុសហ្នឹងគឺអ្នកដែលតោបាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ្នកដែលសារភាពនៅទោសកំហុសរបស់គេទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាហើយយើងដឹងហើយថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាសប្បាយចិត្តណាសប្បាយរីករាយណាដូចជាមានហាឌីសបញ្ជាក់ថានៅក្នុងហាឌីសដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំស្រឡាញ់ទៅចំពោះអ្នកដែលតោបាត់ហើយនឹងស្រឡាញ់ទៅចំពោះអ្នកដែលជ្រះស្អាតអ៊ីនអល់ឡោះយូហ៊ីប៊ូអតតវ៉ាប៊ីនវ៉ាយូហ៊ីប៊ូអលមុតតាហ៊ីរីនណាហើយដូចជាមានហាឌីសដែលអល់ឡោះដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាលិលឡាហ៊ីអស្ហដហ្វរហានប៊ីតោបតិអាប់ឌីហ៊ីហ៊ីណាយទូប៊ូអ៊ីឡៃមីនអាហាឌីគុំចឹងហាឌីសនេះគឺលិនសូមអធិស្ឋានយើងមិនសូត្រជាភាសាអារ៉ាប់ទេយើងសូមបកស្រាយតែម្ដងអញ្ចឹងហាឌីសនេះគឺអល់ឡោះនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំថាពិតប្រាកដណាស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាសប្បាយរីករាយចំពោះខ្ញុំរបស់គាត់ណាហើយដែលធ្វើការតោបាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាសប្បាយរីករាយជាងបុរសដែលធ្វើដំណើររឿងនេះគឺនប៊ីលើកយករឿងមួយដែលបុរសម្នាក់ដែលគាត់ធ្វើដំណើរតាមវាលខ្សាច់ហើយគាត់បានរៀបចំស្បៀងអាហាររបស់គាត់នៅលើខ្នងសត្វអូតរបស់គាត់សត្វអ៊ុនតាហើយនៅពេលដែលគាត់ទៅដល់កន្លែងមួយស្រាប់តែគាត់ទៅដល់ទីនោះគាត់សម្រាកហើយសត្វអូតរបស់គាត់នឹងក៏បានដើរចោលគាត់មានថាគាត់ភ្លេចមួយផ្លែតសត្វអូតរបស់គាត់នឹងក៏ដើរចោលរបស់គាត់ហើយស្បៀងអាហារទាំងអស់ម្ហូបអាហារស្បៀងទាំងអស់ដែលនៅលើខ្នងរបស់គាត់នោះដែលនៅលើខ្នងសត្វអូតរបស់គាត់នឹងទៅចោលគាត់អញ្ចឹងគាត់ធម្មតាយើងបាត់អ្វីទាំងអស់គឺគាត់ពិបាកចិត្តមែនតើហើយ
មានន័យថានៅលើសមុទ្រខ្សាច់ដែលគ្មានអ្វីគ្មានសង្ឃឹមគ្មានអ្វីដើម្បីយកមកហូបណាដែលមានស្បៀងអាហាររបស់គាត់ទៅជាមួយសត្វអូតទៅហើយអញ្ចឹងបុរសនោះក៏សម្រាប់នៅក្រោមផ្អែកនៅក្រោមដើមឈើមួយដោយអង្គុយដល់អស់សង្ឃឹមណាបើយើងនិយាយភាសាធម្មតាមានន័យថារងចាំសេចក្តីស្លាប់ដូចថាគាត់អត់មានអីទៀតស្បៀងអាហារគាត់ទៅអស់ហើយគាត់អត់មានអីហូប فاضطجع في ظلها អង្គុយនៅក្រោមដើមម្លប់មួយនៅលើវាលខ្សាច់ដែលល្វឹងល្វើយគ្មានអ្វីទាំងអស់មួយសន្ទុះក្រោយមកស្រាប់តែឃើញសត្វអូតរបស់គាត់នឹងត្រឡប់មកវិញណាឃើញសត្វអូតរបស់គាត់នឹងត្រឡប់មកវិញហើយមកក្បែរមហិតគាត់នឹងអញ្ចឹងគាត់ភ្ញាក់ក៏ឃើញសត្វអូតរបស់គាត់ត្រឡប់មកវិញគាត់សួរថាគាត់សប្បាយចិត្តប៉ុន្មានអញ្ចឹងហាឌីសនេះកន្លែងនេះនប៊ីយើងសល្លឡោះអាឡៃសាឡាំគាត់ថា إذ هو بها قائمة عنده ស្រាប់តែឃើញសត្វអូតហ្នឹងមកឈរក្បែរគាត់នេះតែប៊ីខីតាមីហាគាត់ចាប់កន្លោះមានន័យថាចាប់កន្លោះខ្សែដែលចងអូតរបស់គាត់ហ្នឹងហើយបរិសនោះក៏បាននិយាយថា Allahumma anta abdi wa ana rabbuka akhta'a min shiddatil farh ចឹងបរិសនោះនៅពេលដែលគាត់សប្បាយចិត្តពេកគាត់ថាម៉េចគាត់ថា min shiddatil farh ដោយសារគាត់សំភើបដោយសារសត្វអូតរបស់គាត់ត្រឡប់មកវិញគាត់សប្បាយគាត់ថាម៉េច យ៉ាអល់ឡោះហើយជាខ្ញុំរបស់លិនហើយលិននេះហើយគឺជាម្ចាស់របស់អល់ឡោះជាម្ចាស់របស់ឯងអល់ឡោះដោយសារគាត់សប្បាយអញ្ចឹងពាក្យនេះគាត់ថាគាត់ជាម្ចាស់របស់អល់ឡោះហើយអល់ឡោះជាខ្ញុំរបស់គាត់ពាក្យនេះគឺជាពាក្យមួយដែលកើតកាហ្វៀតបើយើងមនុស្សធម្មតាយើងនិយាយអញ្ចឹងគឺមានន័យថាយើងកើតកាហ្វៀតណាយើងថាយើងជាម្ចាស់របស់អល់ឡោះហើយអល់ឡោះជាខ្ញុំរបស់យើងយ៉ាតោនឹងគាត់និយាយអញ្ចឹងដោយសារគាត់សប្បាយរំភើបពេកដោយសារគាត់បានឃើញនៅសត្វអូតរបស់គាត់ដែលបានបាត់ហើយស្បៀងអាហារដែលនៅលើខ្នងសត្វអូតមិញហើយគាត់ឃើញវិញអញ្ចឹងកន្លែងនេះនប៊ីចង់បញ្ជាក់ថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាសប្បាយរីករាយចំពោះខ្ញុំគាត់ណាស់ហើយដែលសារភាពទោសកំហុសមកចំពោះគាត់ណាជាងបុរសដែលបាត់សត្វអូតរបស់គាត់ឲ្យឃើញវិញហើយគាត់និយាយអញ្ចឹងនេះអានេះគឺអ្វីដែលនប៊ីយើងសល្លឡោះអាឡៃសាឡាំចង់ប្រាប់មកចំពោះយើងនៅសាច់រឿងហាឌីសនេះគឺអញ្ចឹងអញ្ចឹងពាក្យរបស់គាត់ដែលគាត់និយាយថាអល់ឡោះជាខ្ញុំរបស់គាត់ណាអល់ឡោះជាខ្ញុំរបស់អញហើយវ៉ាអារ៉ាបុកហើយលិននេះហើយគឺជាម្ចាស់របស់អល់ឡោះណាពាក្យនេះបើយើងនិយាយអញ្ចឹងគឺយើងគ្រោះថ្នាក់គឺយើងធ្លាក់ពីអ៊ីស្លាមអញ្ចឹងយើងខុសធ្ងន់ក៏ប៉ុន្តែដោយសារគាត់សប្បាយពេកគាត់រំភើបពេកដោយសារគាត់ឃើញសត្វវិញនោះគឺអល់ឡោះស៊ុបហានាហ៊ូវតាឡាមិនយកទោសគាត់ទេអញ្ចឹងអ្វីដែលយើងដកស្រង់ចេញពីហាឌីសនេះគឺនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចង់បញ្ជាក់ថាគឺការតៅបាត់របស់ខ្ញុំអល់ឡោះស៊ុបហានាហ៊ូវតាឡានោះគឺអល់ឡោះស៊ុបហានាសប្បាយរីករាយចំពោះខ្ញុំគាត់ដែលតៅបាត់ទៅចំពោះគាត់ហើយអល់ឡោះស៊ុបហានានឹងរងចាំការមកអាប់អំពូនទៅចំពោះខ្ញុំគាត់ណាហើយដែលសារភាពនៅទោសកំហុសរបស់គាត់ហើយអញ្ចឹងហាឌីសនេះគឺមីបងប្អូនទាំងអស់យើងយល់ហើយហើយនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថា عن ابن عمر رضي الله عنهما يقول رسول الله صلى الله عليه وسلم إن الله تعالى يقبل توبة العبد ما لم يغرغر ហាឌីសនេះគឺមានន័យថាពិតប្រាកដណាស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាទទួលយកតៅបាត់ខ្ញុំរបស់គាត់ម៉ាឡាំយូហ្គារីរដរាបណារស់ញ៉ាវ៉ារបស់គេមិនទាន់ដល់កករបស់គេទេមានន័យថាមិនមែនដង្ហើមចុងក្រោយហើយបានយើងទើបតែតៅបាត់យ៉ាអល់ឡោះលិនខុសហើយលិនឈប់ធ្វើហើយលិនខ្លាចជាអ្នកល្អវិញហើយអាហ្នឹងគឺអល់ឡោះតាឡាលែងទទួលហើយមានន័យថាការតៅបាត់ដរាបណាយើងដឹងនៅទូកំហុសហើយយើងទៅតៅបាត់
ហើយយើងនឹងខិតខំធ្វើអំពើល្អណាក៏ប៉ុន្តែនៅពេលដែលចុងក្រោយមានន័យថាយើងដង្ហើមចុងក្រោយហើយទើបតែតៅបាត់ទើបមកត្រឡប់មកធ្វើល្អណាអាហ្នឹងគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអត់ទទួលយកតៅបាត់នោះទេហ៎ដូច្នេះសូមយើងទាំងអស់គ្នាប្រញាប់ប្រញាល់នៅក្នុងការតៅបាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបដិញ្ញានឹងធ្វើអំពើល្អនៅសាងអំពើល្អឲ្យបានច្រើនដល់តើយើងទាំងអស់គ្នានៅមានឱកាសហ៎ដូច្នេះមានហាឌីសរបស់មូអាវីយ៉ារ៉ាឌីយ៉ាឡោះអានហ៊ូមួយទៀតបាននិយាយថាកាលរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមلا تنقطع الحجرة حتى تنقطع التوبة ولا تنقطع التوبة حتى تطلع الشمس من مغربها ដូច្នេះការតៅបាត់បាបហិជ្រ៉ាមានការភៀសខ្លួនពីប្រទេសអ៊ីស្លាមពីប្រទេសកាហ្វ៊ីរទៅកាន់ប្រទេសអ៊ីស្លាមគឺនៅមានរហូតមានន័យថាហុគមចំហរហូតមិនយើងអាចហិជ្រ៉ាពីប្រទេសដែលមិនមែនអ៊ីស្លាមទៅកាន់ប្រទេសអ៊ីស្លាមហើយវ៉ាឡាតង់កតឧតោបាហើយការតៅបាត់នោះក៏មិនទាន់អស់ឱកាសដែរណារហូតដល់តែអស្សាំស៊ូដល់មានម៉ាហ្គ្រីបរហូតដល់ព្រះអាទិត្យរះពីទិសខាងលិចចឹងមានន័យថាចុងក្រោយមាននៅពេលដែលយើងឃើញព្រះអាទិត្យរះពីទិសខាងលិចមានន័យថាថ្ងៃគីយ៉ាម៉ាត់មកដល់ហើយគឺវាអស់ឱកាសសម្រាប់អ្នកដែលតៅបាត់ហើយយ៉ាគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនទទួលយកតៅបាត់របស់អ្នកនោះទេណាអញ្ចឹងដូច្នេះអាយ៉ាត់ជាច្រើនដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបញ្ជាក់ថាការតៅបាត់នោះគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅទទួលយករហូតនៅត្រង់ចាំការមកអះបងប្អូនមកចំពោះខ្ញុំរបស់គាត់រហូតណាលើកលែងតែថ្ងៃរះមកពីទិសខាងលិចឬក៏មានថាដង្ហើមចុងក្រោយរបស់យើងហើយទៅយើងតើបាត់ទៅជួបអល់ឡោះស៊ុបហានាហ៊ូវតាឡាចឹងកន្លែងហ្នឹងគឺអស់ហើយណាគឺអស់ឱកាសហើយនេះគឺជាអ្វីដែលនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានប្រាប់មកចំពោះយើងយ៉ាហើយមីទាំងអស់គ្នាយើងនឹងហៅថាសារ៉ាត់នៅក្នុងលក្ខន្តិកៈនៅក្នុងការតៅបាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានោះដែរគឺមាន3ហើយលក្ខន្តិកៈនៅក្នុងការទទួលយកតៅបាត់របស់យើងនោះគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទទួលយកលុះត្រាតែមានលក្ខន្តិកៈ3កាលអ៊ីម៉ាមអានណាវវីរ៉ហ៊ីម៉ាហ៊ុលឡោះគាត់បានថាលក្ខន្តិកៈ3ដែលហាក់របស់វានឹងគឺអត់មានពាក់ព័ន្ធនឹងមនុស្សជាទេមានថាអត់មានពាក់ព័ន្ធនឹងមនុស្សលោកទេហាក់របស់វានោះមានថាជំពាក់ហាក់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយឌូរបស់គាត់នឹងគឺជាមួយនឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនមែនប៉ះពាល់ជាមួយនឹងម៉ាហ្លោកមនុស្សលោកដូចគ្នាទេអូខេវ៉ាឡៃគុំសាឡាមគុនអូខេអរគុណហ្នឹងអូខេម៉ាសាអល់ឡោះបានអញ្ចឹងណាអរគុណយ៉ាអញ្ចឹងទី1លក្ខខណ្ឌទី1គឺអាយុកលីអានិលម៉ាស៊ីយ៉ាទី1គឺគាត់ឈប់ប្រព្រឹត្តនៅអំពើបាបកម្មមានន័យថាឈប់ប្រព្រឹត្តនៅអំពើម៉ាក់សៀតណាប្រការទោសាទាំងឡាយទី2គឺអាយ៉ាន់ឌីម៉ាអាឡាហ្វិលីហាឲ្យគាត់សោកស្ដាយឬក៏ទទួលស្គាល់សោកស្ដាយនៅទោសកំហុសនៅទង្វើដែលគាត់បានធ្វើកន្លងមកពេលនេះគាត់ឈប់ទៅធ្វើប្រការម៉ាក់សៀតហើយគាត់សោកស្ដាយទៅលើទង្វើដែលបានកើតឡើងហើយទី3អាយ៉ាស៊ីម៉ាអល់ឡាយអ៊ូដាអ៊ីឡៃហាអាបាដានហើយគាត់ត្រូវតែបដិញ្ញាក្នុងចិត្តថាគាត់មិនត្រឡប់ទៅប្រព្រឹត្តនៅអំពើនោះសារជាថ្មីវិញទេយ៉ាអញ្ចឹង3ប្រភេទនេះគឺជាសារ៉ាត់នៅក្នុងការទទួលតៅបាត់របស់យើងយ៉ាអញ្ចឹងនៅពេលដែលយើងធ្វើអ្វីដែលមានការខុសឆ្គង
យើងតើបាត់ទៅជួបអល់ឡោះស៊ុបហានាហ៊ូវតាឡាភ្លាមហើយយើងបដិញ្ញាថាយើងមិនទៅវិលត្រឡប់ទៅធ្វើអំពើនោះវិញទេហើយយើងមានការបដិញ្ញានឹងសោកស្ដាយនៅទង្វើដែលបានកើតឡើងអានេះគឺជាលក្ខខណ្ឌនៅក្នុងការតើបាត់ទៅជួបអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយការតើបាត់នោះគឺយើងទាំងអស់គ្នាទោះបីតែឌូសានោះធំប៉ុន្មានក៏ដោយទំហំប៉ុន្មានក៏ដោយក៏យើងកុំដាច់សង្ឃឹមពីរ៉ហ្មាត់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដោយដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នានៅក្នុងអាយ៉ាតកូរ៉ានថាអល់ឡោះស៊ុបហានានឹងមកអាប់អំពូនឲ្យទាំងអស់ណាដរាបណាអ្នកទាំងអស់គ្នាវិលត្រឡប់សារភាពនៅទោសកំហុសរបស់ពួកអ្នកមកចំពោះយើងយ៉ាអញ្ចឹងដូចជាមានកិស្សោះគេហៅថាចរិតាឬក៏កិស្សោះដែលមីបងប្អូនទាំងអស់តែងតែជ្រាបតែដឹងហើយថារឿងដែលបុរសម្នាក់ណាដែលនប៊ីយើងសល្លឡោះអាឡៃសាឡាំបាននិយាយក្នុងហាឌីសមួយថាមានបុរសម្នាក់នៅសម័យមុននោះកាណាហ្វីម៉ាន់កាណាកបលគុមរជុលុនកតឡានហ្វសានកតឡា99 نفسا យ៉ាហាឌីសនេះគឺវែងយ៉ាដូច្នេះឡើងសូមនិយាយជាសាច់រឿងដែលមិនបានសូត្រនៅហាឌីសនេះទេអញ្ចឹងយើងដឹងហើយថាតើបាត់ការសារភាពទៅចំពោះទូកំហុសទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអល់ឡោះស៊ុបហានាទទួលចំណេញយ៉ាអញ្ចឹងរឿងនេះគឺហាឌីសនេះគឺនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបាននិយាយថាកាលនោះកាលពីមុនណានប៊ីបាននិយាយទៅកាន់សាហាបថាមានបុរសម្នាក់នោះគឺគាត់បានសម្លាប់គេអស់ប្រមាណ99 nafsan 99នាក់បុរសដែលសម្លាប់គេអស់99នាក់នេះបន្ទាប់មកគាត់ក៏មានការសោកស្ដាយហើយគាត់ចង់សារភាពទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដើម្បីអល់ឡោះស៊ុបហានតាអាឡាមកអាប់អំពូនឲ្យគាត់អញ្ចឹងគាត់បានស៊ូរគេថាអ្នកអាឡឹមនៅលើផែនដីនេះណាស៊ូគេស៊ូឯងថាតើអ្នកណានៅឯណាទៅអ្នកដែលអាឡឹមជាងគេនៅលើផែនដីនេះដើម្បីគាត់ទៅស៊ូហុកមនឹងថាហិលលីមីនតៅបាតើខ្ញុំមានឱកាសនៅក្នុងការតៅបាត់សុំសារភាពកំហុសហើយអល់ឡោះស៊ុបហានទទួលយកតៅបាត់ខ្ញុំដែរទេណាអញ្ចឹងគេក៏បានفدلوا على راهب ណាអាប៊ីដអញ្ចឹងហាឌីសនេះវាបញ្ជាក់ថាគេក៏បានប្រាប់គាត់ថានោះតទៅស៊ូតនឹងទៅណាតដែលអាប៊ីដកន្លែងនេះមានន័យថាគាត់ជាអ្នកធ្វើអាម៉ាល់អ៊ីបាដាតគាត់មិនមែនជាអ្នកចេះទេណាក៏ប៉ុន្តែដោយសារគេឃើញគាត់អ្នកដែលជួយចិត្តធ្វើអាម៉ាល់អ៊ីបាដាតអល់ហាំឌុលីឡាសម្រាប់ខ្លួនគាត់ប៉ុន្តែគាត់មិនមែនជាអ្នកចេះទេដោយសារគេមើលទៅគាត់ទៅឃើញថាវាទំនងដូចអ្នកចេះតែអញ្ចឹងគេគាត់ថានោះតើឯងទៅជួបតហ្នឹងទៅណាទៅសួរគាត់មើលអញ្ចឹងបុរសនោះក៏បានទៅជួបតហ្នឹងគាត់សួរថាឥឡូវនេះខ្ញុំសម្រាប់គេអស់99នាក់ហើយតើខ្ញុំមានឱកាសតៅបាត់ដែរទេមានថាបើសិនខ្ញុំតៅបាត់ថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទទួលយកដែរទេនៅការតៅបាត់របស់ខ្ញុំអញ្ចឹងធម្មតាតោនឹងគាត់គឺជាគេហៅថាជាអ្នកអាប៊ីដខុសប្លែកនេះរវាងអ្នកអាឡឹមនិងអាប៊ីដអាឡឹមមានអ្នកចេះដឹងហើយនឹងអ្នកអាប៊ីដនេះគាត់អ្នកធ្វើអ៊ីបាដាតរូបរាងសម្បកក្រៅរបស់គាត់ម៉ាសាអល់ឡោះឲ្យមើលទៅអ្នកធ្វើអ៊ីបាដាតអ្នកដែលផ្ដាច់ខ្លួនធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាក៏ប៉ុន្តែគាត់អត់មានចំណេះដឹងទូលំទូលាយផ្នែកខាងច្បាប់អ៊ីស្លាមទេអញ្ចឹងគាត់ថាគាត់មើលទៅលើសាច់រឿងនោះគាត់ថា99នាក់ហើយដូចច្រើនណាធំមកទូសាធំអត់មានទេគាត់ឆ្លើយដោយសារគាត់អត់ចេះគាត់ថាអ្នកឯងគ្មានទេ
គឺអត់មានឱកាសទៅបាត់ទេណាដោយសារធំអញ្ចឹងបរិះនោះក៏ខឹងទៅចំពោះតោហ្នឹងគាត់ថាបើអត់មានឱកាសទៅបាត់ហ្នឹងអញ្ចឹងសម្រាប់តោឯងមួយទៀតឲ្យគ្រប់100ទៅឡើយទៅអញ្ចឹងហាឌីសនេះនប៊ីប្រាប់ថាហ្វាកាតាឡាហ៊ូមានន័យថាបរិះហ្នឹងក៏បានសម្រាប់តោហ្នឹងម្នាក់ទៀតទៅអញ្ចឹងគ្រប់100អល់ឡោះអក្បារអញ្ចឹងនេះគឺគេថាគ្រោះថ្នាក់សម្រាប់យើងអ្នកដែលអត់ចេះហុគមគ្រោះថ្នាក់ចំពោះខ្លួនយើងគ្រោះថ្នាក់ចំពោះមុជតាមៈសហគមន៍ទាំងអស់បើយើងអត់ចេះហើយយើងកាត់ហុគមដោយមិនដឹងអាហ្នឹងគឺគ្រោះថ្នាក់អញ្ចឹងយ៉ាអញ្ចឹងបុរសនោះក៏បានដើរសួរគេទៀតថាឥឡូវនេះពីណាគេអ្នកដែលអាឡឹមនៅលើផែនដីហ្នឹងអាឡាមូអះលីលអបមានន័យថាគាត់សួររកអ្នកដែលអាឡឹមជាងគេអ្នកដែលចេះដឹងជាងគេនៅលើផែនដីហ្នឹងពីណាគេប្រាប់គាត់មកព្រោះឥឡូវ100ក៏សម្រាប់100អ្នកបាត់ហើយអញ្ចឹងគេក៏បានចង្អុលបង្ហាញគាត់ទៅចំពោះអ្នកអាឡឹមពិតប្រាកដម្នាក់អាឡឹមនេះយ៉ាអញ្ចឹងគាត់ក៏បានទៅជួបអ្នកអាឡឹមនោះហើយអ្នកអាឡឹមអ្នកចេះដែលច្បាស់លាស់ម្នាក់ហ្នឹងគេក៏បានប្រាប់ថាណាអាំពិតប្រាកដណាស់អ្នកនៅមានឱកាសតើបាត់ណាសូម្បីតែអ្នកមានទោសាដល់កម្រិតនោះក៏ដោយក៏អ្នកត្រូវតែតើបាត់ហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងទន្ទឹមរង់ចាំការតើបាត់របស់អ្នកប៉ុន្តែបរិះអ្នកអាឡឹមនោះក៏បានប្រាប់តនោះថាចូលអ្នកចាក់ចេញពីភូមិរបស់អ្នកចុះណាទៅឲ្យឆ្ងាយទៅភូមិមួយឈ្មោះមួយដែលអាហ្លីអ្នកស្រុកភូមិនោះគឺពួកគេធ្វើអាម៉ាល់អ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយចូលអ្នកទៅនៅភូមិនឹងជាមួយគេហើយកុំត្រឡប់មកភូមិស្រុកភូមិរបស់តោវិញអីទៅនឹងទៅធ្វើអាម៉ាល់អ៊ីបាដាតទៅសារភាពទូកំហុសនៅទីនឹងចុះណាអញ្ចឹងអល់ហាំឌុលឡាបរិះនោះគាត់ក៏សប្បាយចិត្តគាត់ក៏មានសង្ឃឹមគាត់បដិញ្ញាក្នុងការតើបាត់នឹងសាងអំពើល្អរបស់គាត់អញ្ចឹងគាត់ក៏បានធ្វើដំណើរមានចាក់ចេញពីភូមិរបស់គាត់ឆ្ពោះទៅកាន់ភូមិផ្សេងមួយទៀតហ្នឹងក្នុងគោលបំណងតាអ៊ីបិនណាសារភាពនៅទូកំហុសចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងសាងអំពើល្អអញ្ចឹងសាច់រឿងនេះយើងដឹងហើយថានៅពេលដែលគាត់ទៅដល់ពាក់កណ្ដាលផ្លូវក៏អល់ឡោះស៊ុបហានតាឡាត្រូវគេហៅថាអាយ៉លរបស់គាត់សេចក្តីស្លាប់បានមកដល់គាត់មានន័យថាគាត់ស្លាប់នៅទីនោះនៅពាក់កណ្ដាលផ្លូវអញ្ចឹងនៅក្នុងសាច់រឿងហាឌីសនេះយើងដឹងហើយថាម៉ាឡាអ៊ីកាត់2ម៉ាឡាអ៊ីកាតុលអាដាបនិងម៉ាឡាអ៊ីកាត់រ៉ាហ្មាយ៉ាឆ្លោះជជែកគ្នាអញ្ចឹងម៉ាឡាអ៊ីកាត់រ៉ាហ្មាគាត់ថាអត់ទេមិនទេតោហ្នឹងគាត់ហុឲ្យគាត់មកធ្វើល្អហើយអញ្ចឹងទុកឲ្យគាត់ជាអ្នកយកអាយុជីវិតរបស់តោហ្នឹងអញ្ចឹងយើងដឹងហើយថានៅក្នុងហាឌីសនេះគឺនប៊ីចង់បញ្ជាក់ថាអ្នកដែលកាហ្វេរអ្នកដែលម៉ាក់សៀតអ្នកដែលធ្វើអំពើអាក្រក់នេះម៉ាឡាអ៊ីកាត់អាហ្សាបម៉ាឡាអ៊ីកាត់ដែលទរណកម្មធ្វើទរណកម្មជាអ្នកយកញ៉ាវ៉ារីឯអ្នកដែលរ៉ាហ្មអលមុអ៊មីនីអ្នកដែលធ្វើអំពើល្អគឺម៉ាឡាអ៊ីកាត់រ៉ាហ្មាម៉ាឡាអ៊ីកាត់ដែលមានធម៌មេត្តាហ្នឹងគឺជាអ្នកដកញ៉ាវ៉ាយ៉ាអញ្ចឹងនៅក្នុងហាឌីសនេះគឺចង់បញ្ជាក់ថាម៉ាឡាអ៊ីកាត់2ហ្នឹងគឺឆ្លោះគ្នាថាណាគេដែលជាអ្នកត្រូវដកអាយុជីវិតរបស់បុរសនោះអញ្ចឹងជជែកគ្នាណាខណៈនោះគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបញ្ជូនម៉ាឡាអ៊ីកាត់ផ្សេងមួយទៀតដើម្បីឲ្យមកកាត់សេចក្តីរវាងម៉ាឡាអ៊ីកាត់ទាំងពីរហ្នឹងដែលជជែកគ្នាហ្នឹងដូច្នេះពួកគេក៏បានវាស់មានន័យថាគិតចម្ងាយពីភូមិដែលគាត់នៅហើយនឹងភូមិដែលគាត់ឆ្ពោះទៅរកតៅបាត់នោះយ៉ាអញ្ចឹងនៅពេលដែលវាស់ទៅឃើញថាចម្ងាយភូមិដែលគាត់ចង់ទៅនោះគឺជិតជាងមួយចង្អាម Shibran នៅហាឌីសនេះគឺបញ្ជាក់ថាជិតមួយចង្អាមយ៉ាអញ្ចឹងមានន័យថាម៉ាឡាអ៊ីកាត់រ៉ាហ្មាជាអ្នកមានសិទ្ធិនៅក្នុងការសម្រេចរឿងនេះយ៉ាអញ្ចឹងនៅក្នុងហាឌីសនេះគឺសង្ខេបមកថាបុរសនេះគាត់ក៏បានហ៊ូសមានន័យថាហ៊ូសព្រំដែនណាដែលគាត់
ឆ្លងផុតមែនណាឆ្លងផុតព្រំដែនដែលគាត់បានធ្វើល្អមែនធ្វើបើគាត់មិនទាន់បានប្រព្រឹត្តនៅអំពើល្អក៏ដោយក៏ប៉ុន្តែគាត់បានមានបំណងប្រាជ្ញាធ្វើល្អទោះបីតែគាត់មិនទាន់បានធ្វើល្អក៏ដោយក៏ប៉ុន្តែនៅក្នុងហាឌីសនេះគឺនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានបញ្ជាក់ថាគឺគាត់អល់ឡោះស៊ុបហានាវតាអាឡាទទួលយកការតវ៉ារបស់គាត់ហើយនឹងត្រូវឲ្យម៉ាឡាអ៊ីកាត់រ៉ាហ្មាស់ដែលជាអ្នកចាត់ចែងមានន័យថាដកនៃញ៉ាវ៉ារបស់គាត់មានន័យថាគាត់ជាអ្នកល្អអញ្ចឹងមានន័យថាហាឌីសនេះយើងដឹងហើយថាគឺចង់បញ្ជាក់ថាការតោបទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅទទួលយករហូតណាជានិច្ចអល់ឡោះស៊ុបហានតាចាំទទួលយកជានិច្ចដល់រាបណាយើងទាំងអស់គ្នាសារភាពនឹងទោសកំហុសរបស់យើងហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបញ្ជាក់ក្នុងអាយ៉ាត់កូរ៉ានថាអ៊ីនណឡោះយ៉ាហ្វ៊ុរឡាយ៉ាហ្វ៊ិរអយយុស្រកប៊ីហ៊ីវ៉ាយ៉ាហ្វ៊ិរម៉ាឌូណាហ្សាលីកាលីម៉ៃយ៉ាឆាពេលប្រកាសថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនម៉ាហ្វអំពើទេចំពោះអ្នកណាហើយដែលធ្វើអំពើស្យិរិកទៅចំពោះគាត់ចំពោះអល់ឡោះហើយវ៉ាយ៉ាហ្វ៊ិរម៉ាឌូណាហ្សាលីកាលីម៉ៃយ៉ាឆាពេលប្រកាសថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាម៉ាហ្វអំពើអភ័យទោសលុបទោសកំហុសរបស់យើងទាំងអស់ចំពោះអ្នកដែលទ្រង់មានចេតនាដូច្នេះហាឌីសនេះគឺបញ្ជាក់យ៉ាងច្បាស់ថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទទួលយកតោបាត់របស់ខ្ញុំរបស់គាត់ដល់រាបណាជីវិតញ៉ាវ៉ារបស់គេរូហរបស់គេមិនទាន់ដល់ដង្ហើមចុងក្រោយរបស់ទេអញ្ចឹងនេះគឺជាហាឌីសដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់យ៉ាងច្បាស់ថាសូម្បីតែឌូសាធំឌូសាដែលបុរសដែលសម្លាប់គេបាញ់មិញគឺយើងដឹងហើយ100នាក់ទាំងតោចុងក្រោយតោអាប៊ីតហ្នឹងគឺអ្នកដែលធ្វើអាម៉ាឌីបដាតប៉ុន្តែគាត់អត់មានអ៊ីលមូចំណេះដឹងផ្នែកខាងសាសនាអ៊ីស្លាមទេអញ្ចឹងអងមីជាទីគោរពរាប់អានខែរ៉ាម៉ាឌនគឺជាខែដែលឱកាសសម្រាប់យើងទាំងអស់គ្នាជាពិសេសអ្នកដែលមានការធ្វេសប្រហែសកន្លងមកអ្នកដែលបានសាងនៅអំពើមិនគប្បីទៅចំពោះខ្លួនរបស់គេអល្លាឌីណាអស្រហ្វូអាឡាអនហ្វុស៊ីហ៊ីមពួកអ្នកដែលបានខ្ជិះខ្ជាយចំពោះខ្លួនរបស់គេណាសូមអ្នកទាំងអស់គ្នាកុំអស់សង្ឃឹមពីរ៉ាហ្មាត់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាពិតប្រាកដណាស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងម៉ាហ្វអំពូនទាំងអស់នៅទោសកំហុសរបស់ពួកអ្នកណាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រាប់ថាអល្លាឌីណាអស្រហ្វូមានន័យថាពួកអ្នកដែលខ្ជិះខ្ជាយចំពោះខ្លួនរបស់គេមានន័យថាអ្នកដែលអត់ស្រឡាញ់ខ្លួនរបស់គេអ្នកដែលហ្សាឡាំអ្នកដែលបំពានមកលើខ្លួនរបស់គេមានន័យថាអ្នកដែលមិនស្រឡាញ់ខ្លួនរបស់គេអ្នកដែលមិនធ្វើអាម៉ាល់អ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនសម្បះយ៉ាងមិនបួសមិនខ្វល់ខ្វាយនៅកាតព្វកិច្ចដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្គាប់ប្រើជាងអ្នកនោះគឺជាអ្នកដែលបំពានទៅលើខ្លួនរបស់គេបាត់ទៅហើយចឹងយើងដឹងថាយើងជាខ្ញុំរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាយើងទទួលបាននៅរីស្គីលៀបជាច្រើនដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានឲ្យមកចំពោះយើងតែផ្ទុយទៅវិញយើងបែរជាប្រងើយកន្តើយទៅនឹងអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាប្រើមកចំពោះយើងដូច្នេះអ្នកនោះគឺជាអ្នកដែលទទួលនៅឌូសាទោសកំហុសដ៏ធំដ៏ធ្ងន់ធ្ងរជាទីបំផុតដូច្នេះអ៊ុលម៉ាបាននិយាយថាយើងឃើញថាបរោះម្នាក់គាត់ល្អណាស់ណាស្លូតបូតចិត្តល្អក៏ប៉ុន្តែគាត់អត់សម្បះយ៉ាងគាត់អត់បួសអញ្ចឹងគេថាអ្នកនោះមិនមែនជាអ្នកល្អទេគឺជាអ្នកអាក្រក់ជាទីបំផុតកុំមកសរសើរអ្នកឯងស្លូតក៏ពិតមែនស្លូតបូតចិត្តល្អណាមិនធ្វើអ្វីប៉ះពាល់ដល់គេឧទាហរណ៍ហ្នឹងយើងមើលទៅឃើញថាគាត់ល្អហើយក៏ប៉ុន្តែគាត់មនុស្សអត់សម្បះយ៉ាងមនុស្សអត់បួសអល់ឡោះមានអីអាក្រក់ជាងហ្នឹងទៀតអាហ្នឹងសូមបងប្អូនប្រយ័ត្នកន្លែងហ្នឹងដូច្នេះហើយបានយើងទាំងអស់គ្នាតែងតែរំលឹកគ្នាថាយើងត្រូវតែខិតខំភ
ញាក់រលឹកឡើងយ៉ានៅក្នុងការសារភាពទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៃទោសកំហុសរបស់យើងយ៉ាដោយសារឱកាសខែរ៉ាម៉ាឌននេះគឺសំខាន់ណាស់មានន័យថាខែរ៉ាម៉ាឌនដែលជាខែដែលពោពេញទៅដោយអំពើល្អជាច្រើនខែដែលរ៉ាហ្មាស់ខែដែលអល់ឡោះសូមអាហ្វអំពូនខែដែលយ៉ានីដែលទូនយើងគាត់និយាយច្រើនណាស់តាក់ទងនឹងហ្វាឌីឡាត់គុណសម្បត្តិរបស់ខែរ៉ាម៉ាឌនដូច្នេះយើងទាំងអស់គ្នាដែលជាអ្នកឆ្លាតវៃយើងត្រូវតែឆ្លៀតឱកាសនៅក្នុងការប្រមូលផលនៅក្នុងខែនេះអញ្ចឹងអ្នកដែលឆ្លាតវៃបាញ់ហ្នឹងគឺអ្នកដែលនប៊ីថាអ្នកដែលឆ្លាតវៃក្នុងចំណោមខ្ញុំរបស់គាត់នោះគឺអ្នកដែលខិតខំសន្សំសំចៃនៅអំពើល្អដើម្បីទៅចាយវៃនៅថ្ងៃអាខិរ៉ាត់មិនមែនត្រឹមថាយើងជាអ្នកឆ្លាតវៃនៅក្នុងការប្រមូលផ្ដុំនៅទ្រព្យសម្បត្តិក្នុងលោកីនេះក៏ប៉ុន្តែយើងភ្លេចអ្វីដែលជាសំខាន់គឺអាម៉ាល់អ៊ីបាដាតសម្រាប់ថ្ងៃអាខិរ៉ាត់គឺយើងអត់បានធ្វើទាំងអស់គឺយើងគឺជាអ្នកដែលខាតបង់គឺអ្នកដែលខាតបង់មិនមែនជាអ្នកឆ្លាតវៃទេដោយសារលោកីនេះនប៊ីបានប្រាប់ឲ្យថាបើសិនជាវាស្មើនឹងស្លាបមូសមានន័យថាលោកីទាំងអស់ហ្នឹងបើប្រៀបធៀបទៅនឹងអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានត្រៀមសម្រាប់ឲ្យខ្ញុំរបស់គាត់អ្នកដែលមុតតាគីនអ្នកដែលមានស៊ីហ្វាត់តាក់វ៉ាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ្នកដែលធ្វើអំពើល្អហ្នឹងគឺមិនស្មើនឹងស្លាបមូសមិនស្មើនឹងស្លាបមូសទេមិនស្មើទេដូច្នេះហើយឌុនយ៉ានេះគឺមានតម្លៃតម្លៃគ្មានតម្លៃជាមួយនឹងអាខិរ៉ាត់វិញគឺគ្មានតម្លៃទេដូច្នេះហើយគឺយើងទាំងអស់គ្នាត្រូវមានការតោបាត់អស្តាហ្វុរុលឡោះយ៉ាអល់ឡោះអាហ្វអំពូនដល់លេងផងដោយដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវសឡាមបានសុំដុអានៅចំពោះអល់ឡោះនៅក្នុងសម្បាសយ៉ាងរបស់គាត់ដូចជាមានហាឌីសនៅក្នុងសូហេះأنه صلى الله عليه وسلم كان يدعو في صلاته ចឹងនៅក្នុងសម្បាសយ៉ាងដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំតែងតែសូត្រដុអាថាម៉េច اللهم اغفر لي خطيئتي وجهلي وإسرافي في أمري وما أنت أعلم به مني ណាចឹងមានន័យថាយ៉ាអល់ឡោះនប៊ីបង្រៀនយើងថានប៊ីខ្លួនគាត់ក៏សូមដុអាហើយយើងទាំងអស់គ្នាត្រូវដឹងនៅអ្វីដែលនប៊ីដុអាគឺជាដុអាដែលល្អចឹងនប៊ីដុអាថាម៉េច اللهم اغفر لي خطيئتي យ៉ាអល់ឡោះសូមអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអភ័យទោសឲ្យខ្ញុំផងនៅទោសកំហុសរបស់ខ្ញុំវ៉ាយ៉ាហ្លីហើយនឹងភាពល្ងងខ្លៅរបស់លោកណាជួនកាលយើងធ្វើអំពើដែលល្ងងខ្លៅយើងអត់ដឹងណាវ៉ាអ៊ីស្រាហ្វីហ្វីអាំរីហើយភាពខ្ជិះខ្ជាយរបស់គាត់ទៅលើប្រការដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រើឬក៏យើងធ្វើប្រហែសនៅអ្វីមួយហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមហាដឹងនៅទោសកំហុសរបស់ខ្ញុំមានន័យថាទោសកំហុសខ្លះយើងអត់ដឹងជាងមានតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទេដែលជាអ្នកដឹងដូច្នេះសូមអល់ឡោះស៊ុបហានាហ៊ូវតាអាឡាម៉ាអាហ្វអំពូនឲ្យខ្ញុំផងទាំងអស់ណាដុអាដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវសឡាមوأسررت وما أعلنت وما أسررت وما أعلنت ទូសារដែលខ្ញុំធ្វើដោយអាកំបាំងឬក៏លាក់លៀមឬក៏ទូសារដែលខ្ញុំធ្វើដោយចំហوما أنت أعلم به مني أنت لا إله إلا أنت អល់ឡោះហើយជាម្ចាស់របស់ខ្ញុំណាគ្មានទេម្ចាស់ណាផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដូច្នេះមានតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទេដែលជាម្ចាស់ដែលអាចម៉ាអាហ្វអំពូនអភ័យទោសមកចំពោះខ្ញុំយ៉ាអញ្ចឹងដុអាផ្សេងទៀតដូចនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបង្រៀនយើងថាអល់ឡោហ៊ុមម៉ាហ្ហ្វិរលីហ្សំប៊ីគុលឡហ៊ូឌិកហ៊ូវជិលហ៊ូខតហ៊ូវអាមឌូសិរហ៊ូវអាឡានីយតុអវលហ៊ូវអាខិរយ៉ាអញ្ចឹងតែនេះគឺសិតជាដុអាដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបង្រៀនឲ្យយើងទាំងអស់គ្នាសូមដុអាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅក្នុងសម្បាសយ៉ាងរបស់យើងចឹងទាំងអស់នេះគឺជាហាឌីសក៏ដូចជាអាយ៉ាតកូរ៉ានដែល
Allah Subhanahu wa ta'ala ជំរុញនិងដាស់តឿនឲ្យយើងទាំងអស់គ្នាមានការតោបាត់ទៅចំពោះ Allah Subhanahu wa ta'ala ហើយឲ្យយើងប្រញាប់ប្រញាល់មិនអាចពន្យាបានទេដូចជាអ៊ីប្នុកៃយឹមរ៉ហ៊ីមហ៊ុលឡោះក៏បានថាការតោបាត់ទៅចំពោះ Allah Subhanahu wa ta'ala គឺជាfardu វ៉ាជីបចាំបាច់យើងត្រូវតែមានការប្រញាប់ប្រញាល់គឺយើងមិនអាចពន្យាចាំឆ្នាំក្រោយចាំបួសចាំឆ្នាំក្រោយចាំតោបាត់ចាំឆ្នាំក្រោយមួយទៀតចាំធ្វើល្អឥឡូវនៅក្មេងណាស់យើងនៅសប្បាយណាស់អាហ្នឹងគឺយើងខុសហើយយើងខុសហើយអញ្ចឹងទទួលទី1ឌូសាយើងធ្វើម៉ាក់សៀតឌូសាមួយហើយយឺតយ៉ាវនៅក្នុងការតោបាត់ទៅចំពោះអល់ឡោះស៊ុបហានហូតាឌូសាមួយទៀតឌូសា2ផ្ទូនយ៉ាអញ្ចឹងការតោបាត់ចំពោះអល់ឡោះស៊ុបហានហូតាឡាគឺវ៉ាជីបហ្វោរ៉ាន់មានន័យថាបន្ទាន់ចឹងនៅក្នុងហាឌីសមួយទៀតនប៊ីបានបញ្ជាក់ថាខ្ញុំគាត់ណាហើយដែលធ្វើឌូសាហើយក្រោយមកគេយកទៅសម្បាសយ៉ាងហើយសម្បាសយ៉ាងសុណាត់ពីរកាត់សុំអាប់អំពូនពីអល់ឡោះស៊ុបហានហូវតាអាឡាមកលេងការលើកឡើងទៅអល់ឡោះស៊ុបហានហូវតាមកអាប់អំពូនឲ្យគេយ៉ាអញ្ចឹងអត់មានត្រូវពន្យាពេលបានទេដោយសារសេចក្តីស្លាប់ការឈឺស្កាត់បលផ្សេងកើតមកចំពោះយើងដោយយើងមិនដឹងដោយយើងមិនដឹងដូច្នេះមានតែការតើបាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាភ្លាមតែប៉ុណ្ណោះដែលធ្វើឲ្យយើងទាំងអស់គ្នារួចផុតអំពីការខឹងសម្បានឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាចឹងអងមីជាទីគោរពអ៊ីនសាអល់ឡោះសង្ឃឹមថាអ្វីដែលលិនបានលើកយកនៅក្នុងការដាស់រំលឹកគ្នាទៅវិញទៅមកនៅក្នុងការឲ្យមានការប្រញាប់ប្រញាល់នៅក្នុងការតោបាត់ចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅក្នុងខែរ៉ម៉ាឌនខាងមុខនេះគឺយើងត្រូវតែមានការបដិញ្ញាអាហ្សាំបដិញ្ញាទុកជាមុនឬក៏គេហៅថាយើងរៀបចំខ្លួនទៅហើយអ៊ីនសាអល់ឡោះឲ្យយើងបានរស់តាន់មានឱកាសនៅក្នុងរ៉ម៉ាឌនខាងមុខនេះគឺលិននឹងបួសឲ្យបានជាប់ខ្ជួនហើយឡើងនឹងសម្បះយ៉ាងតារវ៉េសម្បះយ៉ាងស៊ូណាតសូត្រកូរ៉ានសដកោធ្វើប៉ះឡាសាងអំពើល្អណាឲ្យបានច្រើនចាប់ពីរ៉ាម៉ាឌនខាងមុខនេះទៅហើយអ៊ីនសាអល់ឡោះអានេះបើយើងធ្វើល្អនៅក្នុងរ៉ាម៉ាឌនហ្នឹងបន្ទាប់ពីរ៉ាម៉ាឌនរួចមានន័យថាបន្ទាប់ពីយើងបានបញ្ចប់ការសិក្សារយៈពេល1ខែនៅក្នុងការអប់រំខ្លួនរបស់យើងក្នុងខែរ៉ាម៉ាឌនហ្នឹងគឺយើងខ្លាចជាបុគ្គលដែលល្អបុគ្គលដែលម៉ាសាអល់ឡោះអានេះអល់ហាំឌុលឡាហ៍ដែលយើងសង្ឃឹមថាគាត់ខ្លាចជាមនុស្សល្អបន្ទាប់ពីរ៉ាម៉ាឌនហ្នឹងអញ្ចឹងយើងដឹងហើយអ្នកខ្លះខែរ៉ាម៉ាឌនមានន័យថាគាត់ធ្វើបានមានន័យថាអល់ហាំឌុលឡាហ៍ការជក់បរិយច្រើនឬក៏ធ្វើម៉ាក់សៀតផ្សេងអញ្ចឹងខែរ៉ាម៉ាឌនមកគឺគាត់ឈប់ទាំងអស់អល់ហាំឌុលឡាហ៍នេះខែរ៉ាម៉ាឌនមកដល់គឺគាត់អាចធ្វើអ្វីបានដែលខែផ្សេងគាត់ធ្វើមិនបានមានបើខែធម្មតាគឺគាត់ធ្លាក់ទៅលើបកាម៉ាក់ស៊ីតហ្នឹងប៉ុន្តែខែរ៉ាម៉ាឌនចូលមកអល់ហាំឌុលីឡាយើងមើលឃើញគាត់ទៅសម្បះយ៉ាងមួយថ្ងៃមួយយប់5ពេលបួសក្នុងខែរ៉ាម៉ាឌនសូត្រកូរ៉ានស៊ីគីតនៅផ្ទះយ៉ាអ៊ីនសាអល់ឡោះនេះខែរ៉ាម៉ាឌនគឺជាឱកាសរបស់យើងហើយយើងដឹងថាខែរ៉ាម៉ាឌនឆ្នាំនេះគឺយើងនៅតាមផ្ទះអញ្ចឹងបងប្អូនមីទាំងអស់ក៏មានការយល់ច្រឡំដរាបណាយើងអត់ទាន់មានការប្រកាសជាផ្លូវការពីថ្នាក់ដឹកនាំរាជរដ្ឋាភិបាលរបស់យើងឲ្យយើងជួបជុំគ្នាទ្រង់ទ្រាយធំគឺយើងមិនអាចធ្វើបានទេអ៊ីនសាអល់ឡោះគឺយើងសម្បះយ៉ាងនៅតាមផ្ទះចោះណាយើងព្យាយាមតាមលទ្ធភាពរបស់យើងចោះឧស្សាហ៍ធ្វើម៉េចនៅក្នុងក្រុមគ្រួសាររបស់យើងនឹងគឺមានកូនមានចៅមានប្តីជាអាចធ្វើអ៊ីម៉ាមបានគឺយើងសូត្រចោះណានៅក្នុងអនុវត្តនៅសុណាហ៍របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមគឺសម្បះយ៉ាងអត្តរវ៉េដោយសារការសម្បះយ៉ាងអត្តរវ៉េនេះគឺយើងទទួលបាននៅប៉ះឡាដ៏ធំធេងពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងយើងសម្បះយ៉ាងនៅតាមផ្ទះអ៊ីនសាអល់ឡោះសម្បះយ៉ាងរៀងខ្លួនដែលមានសមាជិកគ្រួសារអ៊ីនសាអល់ឡោះហើយប៉ះឡាគឺយើងទទួលបានទៅតាមនឹងហើយអ៊ីនសាអល់ឡោះអញ្ចឹងដូចអ្នកខ្លះគាត់
មានន័យថាការបើកាន់ភ្ជាប់របស់គាត់នៅម៉ាស៊ីតហ្នឹងអ៊ីនសាអល់ឡោះដោយអល់ឡោះស៊ុបហាននឹងសរសេរប៉ះឡាឲ្យគាត់ដែរដោយសារកាលគាត់នៅស្លាម៉ាត់មានការស្ថានភាពនៅស្លាម៉ាត់មានសុខសប្បាយយើងទៅសម្បះយ៉ាង5វគ្គទូនៅម៉ាស៊ីតបរិយាម៉ាអាប៉ុន្តែឥឡូវដោយសារមានបញ្ហាយើងមិនអាចទៅម៉ាស៊ីតបានយើងសម្បះយ៉ាងនៅផ្ទះក៏អល់ឡោះស៊ុបហានាហ៊ូវតាឡាសរសេរប៉ះឡាឲ្យគាត់ដោយការគាត់នៅសុខសប្បាយដែរមានដោយការស្ថានភាពនៅសុខសប្បាយចឹងដែរអញ្ចឹងយើងក៏មានការយល់ច្រឡំឬក៏អន់ចិត្តថាចេះមួយអល់ហាំឌុលឡាអ៊ីនសាអល់ឡោះយើងធ្វើទៅតាមហ្វាត់តកុលឡោះមស្តតតុមចឹងអល់ឡោះស៊ុបហានតាឡាថាចូលអ្នកទាំងអស់គ្នាតកវ៉ាកោតខ្លាចចំពោះអល់ឡោះស៊ុបហានតាមលទ្ធភាពរបស់ពួកអ្នកយើងកុំធ្វើអ្វីឲ្យលើសពីលទ្ធភាពរបស់យើងអញ្ចឹងនប៊ីសល្លឡោះអាឡៃហ៊ីវសល្លមបានបញ្ជាក់ទៀតហើយថាអ្វីដែលគាត់បានប្រើម៉ាអាមរតុគុំប៊ីហ្វាទូមីនហ៊ុមស្តតតុមមានន័យថាអ្វីដែលគាត់បានប្រើចូលអ្នកថាអនុវត្តវាទៅតាមលទ្ធភាពដែលអ្នកអាចធ្វើទៅបានយើងមិនអាចធ្វើអ្វីដែលលើសពីលទ្ធភាពយើងបានទេដូច្នេះការអនុវត្តនៅសុណាត់សុនណាសម្បះយ៉ាងតារ៉វេះនេះគឺយើងខិតខំធ្វើទោះបីតែយើងនៅទីណាក៏ដោយមានលក្ខណៈបរិយាម៉ាក៏ដោយឬក៏ម្នាក់ឯងក៏ដោយក៏អត់បញ្ហាដែរក៏ប៉ុន្តែល្អអាហ្វដលវានោះគឺយើងព្យាយាមសម្បះយ៉ាងជាលក្ខណៈបរិយាម៉ាជាមួយនឹងសមាជិកក្រុមគ្រួសាររបស់យើងអ៊ីនសាអល់ឡោះដោយសារការសម្បះយ៉ាងបរិយាម៉ានោះទទួលបានការម៉ាហ្វអំពូនអំពីអល់ឡោះស៊ុបហានាហ៊ូវតាឡាហើយនឹងប៉ះឡារធំធេងដោយដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមបានបញ្ជាក់ក្នុងហាឌីសថាمن قام رمضان إيمانا واحتسابا غفر له ما تقدم من ذنبه យ៉ាងចឹងណាហើយបានបញ្ឈរសម្បះយ៉ាងគីយ៉ាមុលឡៃលនៅក្នុងខែរ៉ាម៉ាឌននេះមកអល់ឡោះស៊ុបហានាហ៊ូវតាឡានឹងអាហ្វអំពូនឲ្យគាត់នៅទោសាដែលកន្លងផុតទៅអញ្ចឹងរាល់អ៊ីបាដាតទាំងអស់បន្ទាប់ពីយើងបានអនុវត្តវារួចគឺទទួលបានការអាហ្វអំពូនអំពីអល់ឡោះស៊ុបហានាហ៊ូវតាឡាការបួសយ៉ាងនេះបើយើងបួសអល់ឡោះស៊ុបហានអាហ្វអំពូនឲ្យយើងសម្បះយ៉ាងពីវគ្គទូមួយទៅវគ្គទូមួយអល់ឡោះអាហ្វអំពូនឲ្យយើងសម្បះយ៉ាងតារ៉វេះយើងទាំងអស់នេះគឺតែទទួលបានការអាហ្វអំពូនអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាបើយើងអត់ខិតខំធ្វើអាម៉ាល់អ៊ីបាដាតអ្វីដែលអល់ឡោះស៊ុបហានតាឡាប្រើឬក៏ប្រការសុណាត់ដែលនប៊ីប្រើគឺយើងអត់បានទទួលការអាហ្វអំពូនពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទេហើយទោះកំហុសរបស់យើងគឺច្រើនគឺមានយើងម្នាក់សារភាពដែលយើងមានទោសកំហុសទាំងយើងដឹងទាំងយើងមិនដឹងអញ្ចឹងបើយើងអត់ធ្វើអាម៉ាល់អ៊ីបាដាតទេអញ្ចឹងទោសរបស់យើងគឺនៅដដែលនៅគោអញ្ចឹងគឺអត់មានការមកអាហ្វអំពូនអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទេអញ្ចឹងអងមីអ៊ីនសាអល់ឡោះសម្រាប់រូបលិននៅក្នុងយប់នេះគឺលិនមានតែប៉ុណ្ណេះអ៊ីនសាអល់ឡោះសង្ឃឹមថាអ្វីដែលលិនបានលើកឡើងតកតងទៅនឹងការជំរុញឲ្យមានការប្រញាប់ប្រញាល់នៅក្នុងការតោបាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅក្នុងឱកាសនៃខែរ៉ាម៉ាឌនដែលនឹងមកដល់នៅខាងមុខនេះអ៊ីនសាអល់ឡោះហើយអ៊ីនសាអល់ឡោះចំពោះរូបលិនដែលតែងតែមានកម្មវិធី live នៅក្នុងការផ្ដល់ជាហុគមឬជាការណាស៊ីហាត់ទៅចំពោះបងប្អូនទាំងអស់ដែលតាម Facebook នេះគឺនៅពេលដែលចូលរ៉ាម៉ាឌនមកនៅពេលយប់ប្រហែលជាมันអាចបន្តទៅទៀតបានទេហើយអ៊ីនសាអល់ឡោះហើយប្រហែលជាយប់នេះគឺជាយប់ចុងក្រោយដែលលិន live ផ្សាយនៅពេលយប់អ៊ីនសាអល់ឡោះដោយសារយើងនៅថ្ងៃទី23ហើយប្រហែលជាយើងអាចជានឹងខាបួសបើសិនជាយើងឃើញខ្នើតហៅកូនខែអ៊ីនសាអល់ឡោះអញ្ចឹងប្រហែលជាអ៊ីនសាអល់ឡោះឡើងនឹងរកពេលវេលាដែលសមរម្យយើងអាចមានឱកាសនៅក្នុងការចែករំលែកគ្នាទៅវិញទៅមកទាក់ទងនឹងហុគមរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅក្នុងខែរ៉ាម៉ាឌនដល់មូលានេះអ៊ីនសាអល់ឡោះអាចថាពេលព្រឹកម៉ោង10 11ឬក៏ចន្លោះពេលនោះវិញចុះអ៊ីនសាអល់ឡោះដោយសារពេលយប់យើងខិតខំធ្វើអាម៉ាល់អ៊ីបាដាតជាមួយអល់ឡោះស៊ុបហានតាឡាសម្បះយ៉ាងតារ៉វេះនិងសូរ៉ាកូរ៉ានស៊ីគៀតនិងផ្សេងអ៊ីនសាអល់ឡោះអញ្ចឹងសង្ឃឹមថាអងមី
មានការអព្យាស្រ័យនិងអាហ្វនិងសូមදුអាពីអល់ឡោះស៊ុបហានាហ៊ូវតាឡាឲ្យយើងទាំងគ្នាបានជួបនៅខែរ៉ាម៉ាឌននៅខាងមុខនេះអ៊ីនសាអល់ឡោះហើយសូមឲ្យយើងទាំងគ្នាបានជួបនៅខែរ៉ាម៉ាឌនខាងមុខទៀតអ៊ីនសាអល់ឡោះអញ្ចឹងយើងត្រូវតែដឹងគុណឈូគូរចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបានបន្សល់ទុកអាយុជីវិតឱកាសរបស់យើងឲ្យយើងបានជួបនៅក្នុងខែរ៉ាម៉ាឌនក្នុងឆ្នាំនេះហើយបើយើងក៏លេចទៅមើលបងប្អូនរបស់យើងណាពីឆ្នាំរ៉ាម៉ាឌនមុនរហូតដល់រ៉ាម៉ាឌននេះពួកគាត់បានលាពួកយើងទៅអស់ខ្លះហើយណាដូច្នេះយើងដែលជាអ្នកមានឱកាសនេះគឺយើងត្រូវតែមានការបដិញ្ញាណាបួសឲ្យបានជាប់អ៊ីនសាអល់ឡោះណាសាងនៅអាម៉ាល់ល្អសូត្រកូរ៉ានឲ្យបានចប់ឲ្យបានច្រើនស៊ីគីរតាហ្លាលផ្សេងអ៊ីស្ទីហ្វារទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាឲ្យបានច្រើនសង្ឃឹមថាយើងទាំងអស់គ្នាទទួលបាននៅជោគជ័យណាការម៉ាហ្វអំពូនពីអល់ឡោះស៊ុបហានាហ៊ូវតាឡានឹងយើងទទួលបាននៅការតបស្នងអំពីអល់ឡោះស៊ុបហានាហ៊ូវតាឡាដែលទទួលបាននៅ syurga របស់អល់ឡោះស៊ុបហានាហ៊ូវតាឡាហើយយើងខ្លាចជាខ្ញុំរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាដោយគ្មានទុសាអ៊ីនសាអល់ឡោះអាមីនយ៉ារ៉ាប់អាឡាមីន هذا وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليه យ៉ាអរគុណច្រើនមីអ៊ីនសាអល់ឡោះជួបគ្នានៅឱកាសក្រោយជូនពរនិងសូមදුអាឲ្យមីទាំងអស់ទទួលបាននៅសុខភាពនិងសុខស្លាមាត់ដើម្បីយើងទទួលនៅខែរ៉ាម៉ាឌននៅឆ្នាំនេះអ៊ីនសាអល់ឡោះអាមីន